ព្រះបាទអង្គឌួងព្រះប្រសូតនៅឆ្នាំ1796ព្រះអង្គជារាជបុត្រពៅរបស់ព្រះបាទសម្ដេចអង្គឯងហើយបានភៀសខ្លួនព្រះអង្គទៅគង់នៅប្រទេសថៃជាងមួយទសវត្សរ៍ព្រះអង្គឌួងបានត្រឡប់មកស្រុកខ្មែរវិញនៅឆ្នាំ1841តែយើងអាចចាត់ទុកថាព្រះអង្គសោយរាជសម្បត្តិចាប់តាំងពីពេលនោះមកពិតមែនតែម្ចាស់ក្សត្រីអង្គមីមិនទាន់ចូលទិវង្គតនៅឡើយដោយសន្ធិសញ្ញារវាងសៀមនិងយួននៅខែធ្នូឆ្នាំ1845បានស្រុះស្រួលប្រគល់រាជបល្ល័ង្កខ្មែរមកឲ្យព្រះអង្គឌួងវិញព្រះអង្គឌួងបានទទួលពិធីរាជពិសេសនៅឧដុង្គនាថ្ងៃទី7ខែមីនាឆ្នាំ1848នៅក្នុងព្រះជន្មាយុ52ព្រះវស្សាឲ្យទ្រង់មានព្រះនាមថាព្រះបាទសម្ដេចហិរិរៈរាមាឥសរាធិបតីព្រះស្រីសុរិយោពណ៌បរមសុរិទ្រាមហាចក្រពត្រាធិបតីបរមរាជបន្ទាប់ពីឡើងសោយរាជភ្លាមព្រះអង្គចាប់ផ្ដើមកសាងប្រទេសឡើងវិញដោយថវិកាឃ្លាំងរាជវាំងបង្កើតស្ថាប័នផ្នែកសង្គមកិច្ចពោលគឺប្រជារាស្ត្រក្រីក្រនិងព្រះសង្ឃអាចមកទទួលអាហារត្រស់ស្រូបនិងឆាន់ប្រចាំថ្ងៃព្រះអង្គបានបន្ថយពន្ធដារនានាហើយសុវត្ថិភាពក៏បានកើតឡើងវិញនៅក្នុងប្រទេសដោយព្រះអង្គបានបង្កើតរចនាសម្ព័ន្ធនានាសម្រាប់បង្ក្រាបចោរកម្មនិងឧក្រិដ្ឋកម្មផ្សេងៗនៅក្នុងឆ្នាំ1848ព្រះអង្គឌួងបានបង្កើតតុលាការតុលាអូតូហើយព្រះអង្គផ្ទាល់ក៏ជាធិបតីនៃតុលាការទី2នេះចាប់ពីឆ្នាំ1852បានចាប់ផ្ដើមសាររើទូទៅនៅមេត្រាច្បាប់នានាដោយព្រះអង្គបានចូលរួមយ៉ាងសកម្មព្រះអង្គបានបោះពុំប្រាក់រូបហង្សនៅឆ្នាំ1848ហើយនឹងបានកែប្រែរាជកិច្ចទូទៅព្រះអង្គចាប់ផ្ដើមឲ្យសង់កំពែងនិងផ្លូវគមនាគមន៍ឲ្យរវាងឆ្នាំ1850ព្រះអង្គបានបញ្ជាឲ្យមន្ត្រីធ្វើការប្រជាជនឲ្យធ្វើកំពែងដីដើម្បីការពារបែកខាងកើតនៃរាជធានីហើយបានយកថវិកាពីឃ្លាំងរាជវាំងមកសាងសង់ផ្លូវដើម្បីឲ្យរាជធ្វើស្រែចម្ការជញ្ជូនភោគផលទៅដល់កំពង់ផែភ្នំពេញព្រះអង្គបានកែតម្រង់ពុទ្ធសាសនាដោយបញ្ជូនគណៈប្រតិភូមានមន្ត្រីសេនាធិបតីខ្មែរពីររូបទៅគាលើស្ដេចសៀមនៅថ្ងៃអង្គារទី12មេសាឆ្នាំ1853ដើម្បីឲ្យស្ដេចសៀមបញ្ជូនមកកម្ពុជាវិញនៅព្រះសង្ឃមួយព្រះអង្គដែលមានចំណេះដឹងខ្ពស់ខាងព្រះពុទ្ធសាសនាព្រះនាមព្រះមហាបានព្រមទាំងសូមឲ្យយកគម្ពីរព្រះត្រៃបិដកមកផងបានសេចក្តីថាព្រះពុទ្ធសាសនាគណៈធម្មយុត្តិនិកាយចូលកម្ពុជាចាប់តាំងពីពេលនោះមកជនជាតិបារាំងម្នាក់ឈ្មោះថាអង់រីម៉ូហូតបានជួបស្ដេចអង្គឌួងរវាងឆ្នាំ1858ឲ្យបានសរសេរពីរូបសម្បត្តិព្រះអង្គថាព្រះអង្គប្រមាណ60ព្រះវស្សាមានព្រះកាយទៀបផាត់ក្រអាញមានកេសាខ្លីបង្ហាញប្រាជ្ញាវៀងវៃនិងមានចិត្តល្អព្រះអង្គឌួងបានកសាងរាជាណាចក្រឡើងវិញទាំងផ្នែកបព្វធរនិងផ្នែកសេដ្ឋកិច្ចព្រះអង្គបានរើបម្រាស់ចេញពីការត្រួតពិនិត្យយាមនិងយួនឲ្យងាកមករកបច្ចឹមប្រទេសវិញព្រះអង្គបានចូលទិវង្គតនៅឆ្នាំ1860ព្រះអង្គមានរាជបុត្រ2ព្រះអង្គបានឡើងក្រុងរាជបន្តបន្ទាប់ពីព្រះអង្គព្រះបាទអង្គឌួងជាព្រះរាជអរសសិលធម៌និងជាពុទ្ធសាសនិកជនយ៉ាងខ្លាំងក្លាតាមការស្រាវជ្រាវដែលមានមកនាមព្រះហស្ថរបស់ព្រះអង្គមានរឿងកាកៃនិពន្ធនៅឆ្នាំ1815រឿងច្បាប់ស្រីនៅឆ្នាំ1837